ព្រះពុទ្ធបដិមាដ៏ធំបំផុតរកឃើញក្នុងប្រទេសឡាវកំពុងផ្ទុះការវែកញែកអំពីភាពជាម្ចាស់នៃកម្មសិទ្ធិការរកឃើញព្រះពុទ្ធបដិមាដ៏ធំបំផុតមិនធ្លាប់មាននៅក្នុងប្រទេសឡាវកំពុះយ៉ាងតិចពីរម៉ែត្រកំពុងផ្ទុះការចាប់អារម្មណ៍និងមានការជជែកវែកញែកដេញដោលគ្នាយ៉ាងខ្លាំងនៅលើវេទិកាប្រព័ន្ធផ្សព្វផ្សាយសង្គមក្នុងប្រទេសតាមដងទន្លេមេគង្គ រួមទាំងឡាវថៃនិងកម្ពុជាជាក់ស្ដែងរូបសំណាកដែលត្រូវបានគេប្រទះឃើញក្នុងខេត្តបកែវក្បែរដងទន្លេមេគង្គបានក្លាយជាចំណុចប្រសពនៃភាពជំរងចម្រាស់តាក់ទងនឹងភាពជាម្ចាស់និងកម្មសិទ្ធិដើមនេះបើតាមការចុះផ្សាយដោយសារព័ត៌មានឡាវភាពជំរងចម្រាស់បានចាប់ផ្ដើមនៅពេលដែលអ្នកជំនាញខាងលោហធាតុជនជាតិថៃបានលើកឡើងថារូបសំណាកនេះហាក់ដូចជាថ្មីពេក ដែលមានអាយុកាលទើបតែប្រហែលលើសពី100ឆ្នាំអ្នកជំនាញថៃខាងលើបានបង្ហាញក្តីព្រួយបារម្ភបន្ថែមទៀតអំពីគម្រោងសក្តានុពលមួយនៅពីក្រោយការជីកយករូបសំណាកព្រះពុទ្ធដោយបញ្ជាក់ថាបុគ្គលខ្លះអាចកប់រូបសំណាកដើម្បីជីកយកវានៅពេលក្រោយដើម្បីកេងចំណេញលើជំនឿរបស់មនុស្សដើម្បីរកប្រាក់យ៉ាងណាអ្នកជំនាញលោហធាតុថៃរូបនោះបានលុបចោលវិញ បន្ទាប់ពីមានការរិះគន់ប្រងព្រឹត្តពីសំណាក់ប្រជាជនឡាវហើយបានសុំទោសជាសាធារណៈចំពោះការភាន់ច្រឡំដែលបានកើតឡើងទន្ទឹមនឹងនោះក៏មានការផ្ទុះជជែកវែកញែកកាន់តែរីកធំឡើងខណៈអ្នកនិយមប្រើប្រាស់ប្រព័ន្ធផ្សព្វផ្សាយសង្គមកម្ពុជាជាពិសេសតាមករណី TikTok បានអះអាងថាព្រះពុទ្ធបដិមាដ៏ធំនេះជារបស់កម្ពុជានេះបើតាមអ្នកប្រវត្តិសាស្ត្រខ្មែរ ជំវិញការអះអាងរបស់កម្ពុជាភាគីឡាវប្រតិកម្មថាការអះអាងនេះនៅមានភាពមិនច្បាស់លាស់នៅឡើយព្រោះថាករណី TikTok ទំនងដំណើរការដោយពលរដ្ឋកម្ពុជាឬបុគ្គលដែលចង់បង្កចំនួនបើទោះបីជាឡាវប្រតិកម្មយ៉ាងដាច់អះអាងការយ៉ាងណាក៏ដោយប៉ុន្តែបើយោងតាមប្រវត្តិសាស្ត្រវាជាក់ស្ដែងណាស់ ព្រោះថាកម្ពុជាធ្លាប់ជាអាណាចក្រដ៏រុងរឿងនិងល្បីល្បាញបំផុតគ្រប់គ្រងនៅជ្រោយឥណ្ឌូចិនទាំងមូលដូច្នេះការអះអាងរបស់អ្នកនិយមលេងបណ្ដាញសង្គមកម្ពុជាលើកឡើងពិតជាសមហេតុផលណាស់ Fafa 007ជាជម្រើសវេទិកាកំសាន្តដែលល្អបំផុតសម្រាប់លោកអ្នក Fafa 007 ធំជាងគេល្អផ្ដាច់គេ